English is fun ភាសាអង់គ្លេសគឺរីករាយ Hello នាងខ្ញុំវឌ្ឍនាអ្នកទាំងអស់គ្នាកំពុងតែស្ដាប់កម្មវិធី English is fun ភាសាអង់គ្លេសគឺរីករាយដោយរាល់លើកអញ្ចឹងអ្នកទាំងអស់គ្នានឹងបានស្ដាប់ Tom និង Tevi Hello Tom Hello Hello Tevi Hello កាលពីវគ្គមុន Tom បានទៅលេងនៅសាលារៀនរបស់ Tevi ហើយគាត់បានជួបនឹងលោកភិរិទ្ធដែលជាគ្រូបង្រៀនរបស់ Tevi Tom, this is Mr. Pirret. He is my teacher. Hello Mr. Pirret Nice to meet you Mr. Pirret, this is Tom. He's my friend from England. Nice to meet you, Tom. Welcome to our school. ចាឥឡូវនេះពួកយើងចាប់ផ្ដើមមេរៀនថ្មីទាំងអស់គ្នា English is fun ផ្ដើមសិក្សា Learn តើអ្វីទៅដែលយើងនឹងទៅរៀននៅថ្ងៃនេះគឺរៀនអំពីការសួរថាតើមនុស្សដទៃទៀតជាអ្នកណា Tom និង Tevi កំពុងតែស្ថិតនៅក្នុងបរិវេណសាលារៀនពួកគេឃើញសិស្សដើរទៅកាន់សាលារៀនហើយ Tom ចង់ដឹងថាតើពួកគេជាអ្នកណាឥឡូវសូមស្ដាប់ការសន្ទនារវាង Tom និង Tevi Who's that? That's Chawan. She's my friend. Oh And who's that? That's Makra. He's in grade 7. And who's that? That's Davi. She's in grade 7 too. យ៉ាងម៉េចដែរសូមស្ដាប់ការសន្ទនានេះម្ដងទៀត Who's that? That's Chawan. She's my friend. Oh And who's that? That's Makra. He's in grade 7. And who's that? That's Davi. She's in grade 7 too. ខ្ញុំគិតថាអ្នកទាំងអស់គ្នាប្រហែលជាមានអារម្មណ៍ច្បោកច្បល់ស្ដាប់មិនសូវយល់ឥឡូវពួកយើងនឹងបញ្យល់អ្នកទាំងអស់គ្នា Learn ផ្ដើមសិក្សា នៅក្នុងការសន្ទនារបស់ពួកគេ Tom បានសួរសំណួរមួយដដែលៗ3ដង Who's that? Who's that មានន័យថានោះជានរណា Who មានន័យថានរណាហើយនៅពេលនេះអ្នកបានឮពាក្យថា Who's ភ្ជាប់មកជាមួយ s នៅពីក្រោយវាគឺជាទម្រង់ខ្លីមកពី Who is ដែលមានន័យថាតើនរណាជារីឯ that មានន័យថានោះសូមថាតាម Tom Who's that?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  Tom បានប្រើពាក្យ that សម្រាប់សួរចំពោះមនុស្សណាដែលនៅឆ្ងាយពីគាត់យើងនឹងបានឮពាក្យច្រើនជាងនេះដូចជា that និង this នៅក្នុងវគ្គបន្ទាប់ទៀតសូមស្ដាប់ការឆ្លើយតបរបស់ Tevi That's Chawan. That's Makra. That's Davi. That's មានន័យថានោះគឺជាអាចទាយបានទេថាតើ that ជាទម្រង់កាត់របស់ពាក្យមួយណាគឺ that is វាងាយស្រួលប្រើទេគឺគ្រាន់តែនិយាយថា that's ហើយនឹងឈ្មោះរបស់ពួកគេជាការស្រេចសូមថាតាម Tevi That's Chawan. That's Makra. That's Davi. ល្អមែនបន្ទាប់ពី Tevi និយាយឃ្លានេះរួចមកនាងក៏និយាយបន្ថែមបន្តិចអំពីមនុស្សទាំងនេះ That's Chawan. She's my friend. She's my friend មានន័យថានាងជាមិត្តរបស់ខ្ញុំបន្តមកទៀតគឺ That's Makra. He's in grade 7. គាត់រៀនថ្នាក់ទី7សូមស្ដាប់ម្ដងទៀត That's Makra. He's in grade 7. grade 7មានន័យថាថ្នាក់ទី7មុននេះគឺមានពាក្យថា he's in ដែលមានន័យថាគាត់រៀននៅ in មានន័យថានៅក្នុងឥឡូវសូមស្ដាប់ម្ដងមួយពាក្យ Grade 7 Grade 7 Grade 7 In grade 7
He's in grade 7. ល្អណាស់ចុះអ្នកនិយាយយ៉ាងម៉េចចំពោះ clear គាត់រៀនថ្នាក់ទី6គឺ he's in grade 6ចុងបញ្ចប់នេះយើងនឹងបានឮនៅប្រយោគចុងក្រោយមួយទៀតដែលប្រយោគនេះក៏មានពាក្យថ្មីមួយដែរគឺ to ដែលមានន័យថាដែរ That's Davi. She's in grade 7 too. នោះគឺ Davi នាងក៏រៀនថ្នាក់ទី7ដែរសូមចំណាំថា to តែស្ថិតនៅខាងចុងនៃប្រយោគសូមថាតាមទេវី That's Davi. She's in grade 7 too. That's Davi. She's in grade 7 too. ឥឡូវនេះសូមអ្នកទាំងអស់គ្នាស្ដាប់នៅសន្ទនាទាំងអស់ឡើងវិញ Who's that? That's Chawan. She's my friend. Oh. And who's that? That's Makra. He's in grade 7. And who's that? That's Davi. She's in grade 7 too. On the street. តាមដងផ្លូវ ពេលនេះសូមស្ដាប់នៅការសន្ទនាជាក់ស្ដែងវិញថមកំពុងស្ថិតក្នុងហាងកាហ្វេមួយនៅក្នុងទីក្រុងភ្នំពេញហើយគាត់និងមិត្តរបស់គាត់ឈ្មោះថា Charles កំពុងតែមើលទស្សនាវដ្តីអំពីតារាចម្រៀងកម្ពុជាថមបានឃើញឈ្មោះរបស់តារាចម្រៀងទាំងនោះហើយសួរថា Who's that? នៅពេលនេះអ្នកនឹងឮសន្ទនាមួយនេះហើយសូមស្ដាប់រកពាក្យថា singer ដែលមានន័យថាអ្នកចម្រៀងនិងស្ដាប់នៅប្រយោគចុងក្រោយដែលថមនិយាយ Who's that? That's Priyap Sawat. He's a singer. Ah. And who's that? What's his name? That's Kamarak Saraimon. He's a singer too. Ah. And who's that? Oh, that's Misok Sapir. Wow. She's beautiful. សុទ្ធតែតារាចម្រៀងល្បីៗតែអ្នកបានឮឈ្មោះដែល Charles និយាយដែរទេដូចជាព្រាបសុវត្ថិខេមរៈសេរីមុននិងមាសសុកសោភាសម្រាប់អ្នកចុងក្រោយថមនិយាយថា Wow. She's beautiful. អស្ចារ្យនាងពិតជាស្អាតមែន beautiful សូមថាតាមខ្ញុំទាំងអស់គ្នា beautiful ឥឡូវនេះសូមស្ដាប់ការសន្ទនានេះម្ដងទៀត Who's that? That's Priyap Sawat. He's a singer. Ah. And who's that? What's his name? That's Kamarak Saraimon. He's a singer too. Ah. And who's that? Oh, that's Misok Sapir. Wow. She's beautiful. តើ singer មួយណាដែលអ្នកចូលចិត្តតើនរណាម្នាក់ដែលអ្នកនឹងណែនាំឲ្យថមស្គាល់ដើម្បីឲ្យគាត់បានយល់ពីវិស័យចម្រៀងរបស់ខ្មែរយើង English is fun. Sound រៀនបញ្ចាំងសំឡេង ពេលនេះពួកយើងមកដល់វគ្គបន្ទាប់មួយទៀតគឺការបញ្ចេញសំឡេងផ្នែកនេះយើងនឹងជួយអ្នកទាំងអស់គ្នាដើម្បីបង្កើននៅការបញ្ចេញសំឡេងជាភាសាអង់គ្លេសថមនៅក្នុងបន្ទប់ផ្សាយដើម្បីជួយខ្ញុំក្នុងការងារនេះ Hello, Vatana. How are you? Hello Tom, I'm fine, thank you. And you? Great, thanks. តើពាក្យអ្វីដែលយើងនឹងអនុវត្តនៅក្នុងថ្ងៃនេះ Grade. Grade. ឥឡូវនេះសូមស្ដាប់មនុស្សមួយចំនួននិយាយពាក្យនេះ Grade. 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 តើអ្នកទាំងអស់គ្នាឮនៅភាពខុសគ្នាដែរទេចំណុចដែលសំខាន់នោះគឺសំឡេង R សូមស្ដាប់ថមនិយាយពាក្យខាងក្រោមនេះដោយមិនចាំបាច់គិតអំពីអត្ថន័យរបស់វាទេ Red. Room. Right. ឥឡូវនេះស្ដាប់នៅអ្នកដតីនិយាយសំឡេង R នៅក្នុងពាក្យទាំងនេះ Red. Room. Right. ស្ដាប់ទៅពួកគេដូចជារមួលអណ្ដាតខ្លាំងគួរសមសំឡេង នៅក្នុងភាសាអង់គ្លេសគឺជាសំឡេងដែលស្រទន់ជាងគេឥឡូវនេះសូមស្ដាប់ថម ដូច្នេះតើយើងត្រូវបញ្ចេញសំឡេង យ៉ាងដូចម្ដេចនៅក្នុងភាសាអង់គ្លេសនៅពេលដែលយើងចង់បញ្ចេញសំឡេង
គឺអ្នកត្រូវព្យាយាមរក្សាអណ្ដាតរបស់អ្នកឲ្យស្មើហើយកុំឲ្យវាប៉ះទៅនឹងក្រអូមមាត់ឲ្យសោះសូមស្ដាប់ថម ចាអរគុណហើយនៅពេលនេះយើងក៏មានអ្នកស្ម័គ្រចិត្តពិសេសមួយរូបដែរគឺវុធាដែលអ្នកទាំងអស់គ្នាប្រហែលជានៅចាំគាត់ហើយគឺគាត់ស្ម័គ្រចិត្តមកចូលរួមក្នុងកម្មវិធីរបស់យើងវុធានៅក្នុងបន្ទប់ផ្សាយហើយគាត់នឹងអនុវត្តនៅការបញ្ចេញសម្លេងជាមួយថម Hello វុធា Hello, Wetna. How are you I'm fine. Hello, Vita. How are you? I'm fine, Tom. ឥឡូវនេះសូមអ្នកទាំងអស់គ្នាស្ដាប់ការបញ្ចេញសម្លេងរបស់វុធាតាមថមសូមចាប់ផ្ដើម Red. Red, Red. red, Room. room, Room. room, Very good. Right. right, Right. right, Grade. great, Grade. great. Very good. Very good ល្អមែនតើហើយនេះគឺជាអ្វីដែលថមនិយាយនៅពេលដែលអ្នកទាំងអស់គ្នាធ្វើបានល្អដូច្នេះអ្នកក៏ដូចជាវុធាដែរសូមបន្តការអនុវត្តទៅលើការបញ្ចេញសម្លេងឲ្យបានខ្ជាប់ខ្ជួនដំបូងវាប្រហែលជាពិបាកបន្តិចប៉ុន្តែកុំព្រួយអីសូមអ្នកទាំងអស់គ្នាបន្តអនុវត្តវារហូតទាល់តែអ្នកអាចធ្វើវាបានល្អ English is fun. Talk to me និយាយជាមួយខ្ញុំ ពេលនេះមុននឹងយើងអនុវត្តនៅអ្វីដែលយើងបានរៀនកន្លងមកពួកយើងត្រូវស្ដាប់ការសន្ទនាថ្ងៃនេះម្ដងទៀតសិន Who's that? That's Chawan. She's my friend. Oh. And who's that? That's Makra. He's in grade 7. And who's that? That's Davi. She's in grade 7 too. នៅពេលនេះដល់ពេលអ្នកនិយាយម្ដងហើយខ្ញុំនឹងនិយាយជាភាសាខ្មែរហើយអ្នកទាំងអស់គ្នានឹងនិយាយជាភាសាអង់គ្លេសបន្ទាប់ពីអ្នកនិយាយទេវីនឹងនិយាយម្ដងទៀតហើយអ្នកក៏អាចថាតាមនាងបានដែរតោះពួកយើងចាប់ផ្ដើមតើអ្នកនិយាយថាយ៉ាងម៉េចចំពោះឃ្លាថាតើនោះជានរណា Who's that? នោះគឺថម That's Tom. នាងគឺជាមិត្តរបស់ខ្ញុំ She's my friend. ពាក្យថាថ្នាក់ទី7 Grade 7. ពាក្យថាថ្នាក់ទី6 Grade 6. ឃ្លាថាគាត់រៀនថ្នាក់ទី6 He's in grade 6. ចំណែកឃ្លាគាត់ក៏រៀនថ្នាក់ទី7ដែរ He's in grade 7 too. ឥឡូវនេះខ្ញុំនឹងនិយាយពាក្យពីរជាភាសាអង់គ្លេសហើយខ្ញុំចង់ឲ្យអ្នកបកប្រែឲ្យខ្ញុំជាភាសាខ្មែរពាក្យដំបូងគឺ beautiful ចាចម្លើយគឺស្អាតចុះពាក្យ singer អ្នកនិយាយថាអ្នកចម្រៀងមែនទេបើនិយាយអញ្ចឹងពិតជាត្រឹមត្រូវអ្នកធ្វើបានល្អណាស់ Keep practicing. អនុវត្តផង ចាឥឡូវនេះពួកយើងមកស្វាគមន៍លោកគ្រូសុធីទាំងអស់គ្នាជម្រាបសួរលោកគ្រូ បាទជំរាបសួរ លោកគ្រូនិយាយអញ្ចឹងថ្ងៃនេះមានគន្លឹះអ្វីមកចែកជូនមិត្តអ្នកស្ដាប់ដែរ បាទសម្រាប់ថ្ងៃនេះខ្ញុំសូមលើកយកចំណុចមួយនោះគឺការប្រើប្រាស់វិទ្យុដើម្បីរៀនភាសាអង់គ្លេសសូមអ្នកទាំងអស់គ្នាស្ដាប់កម្មវិធីវិទ្យុជាភាសាអង់គ្លេសព្រោះវានឹងធ្វើឲ្យអ្នកថ្នឹកនឹងការបញ្ចេញសម្លេងរបស់ជនជាតិដើមកុំភ្លេចណាព្យាយាមបើកស្ដាប់នៅកម្មវិធីដែលអ្នកពេញចិត្តជាភាសាអង់គ្លេស ចានៅពេលនេះគឺជាចុងបញ្ចប់នៃកម្មវិធីរបស់យើងហើយនាងខ្ញុំសូមអរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់របស់អ្នកទាំងអស់គ្នាសូមអ្នកទាំងអស់គ្នាចងចាំណាថាអនុវត្តកាន់តែច្រើនចេះកាន់តែច្រើននាងខ្ញុំសូមជម្រាបលាអ្នកទាំងអស់គ្នាសិនហើយ